そうなのこれバイバイ。អានេះខ្លាំងក៏លើអេកស្ពតផ្សេងមកអូខ្វាក់ខ្លាអត់ធំមុខទេមើល ICC អូសង្ហាណែចាំផាយទៅរយតោះជិះដល់ម៉ោងនេះ40នាទីហើយណា